ក៏មើលនេះមើលក្នុងទីថាមកយាយមកយាយគេអត់ទេអានឹងប្រតូអានឹងឆ្នៃមកអញ្ចឹងណាបាទមិនប្រែពើពេជ្រមកយាយអានឹងពេជ្រចេញពលឺបាទពេជ្រអានេះរត់ដាយមិនហ្នឹងគឺវាពេជ្រវាលាក់ពលឺពេជ្រវាខុសខុសគ្នាទាំងអស់គ្មានណាដឹងទេបាទភ្លៀងទឹកបាំងអាទឹកបាំងស្អាតទឹកភ្លៀងព្រាកហ្មងបាទបាទនេះវិញអីហ្មងដល់គេឆ្នៃជាចេញអានេះថ្លៃជាងគេអានេះវិញអានេះបែរចាំទឹកភ្លៀងអាហ្នឹងលក់វត្តហ្នឹងបានប្រមាណយកមកដុំនេះវាក្រោមប្រធានលក្ខណៈយើងថាលក់ស្តង់ដារវិញក្រោម20លានទេ5 10លានគេបាទឈប់ធ្វើការឆ្កោរណាកោរណាគេតកាយទេចឹងអូដាក់អីនៅណាវាមកចិនវិញតិរិទ្ធិវាទៅចិនត្រូវការត្បូងខោធម្មជាតិឲ្យដល់ឃើញចឹងនេះតើនេះឃើញនេះលោកតំបាក់ហ្មងវាត្រូវការអាមុតចឹងនេះអាប្រូតូនេះអារ៉ូដាយមិនប្រូតូនេះព្រោះនេះពើសានចាយមើលឃើញអានេះពលឺចាំងទឹកធានបាទតែអាប់ហ្នឹងគេហៅទឹកបាំងទឹកបាំងថ្ងៃហ្នឹងមើលវាស្អាតដល់យប់ដិនមកបាទបាទនេះវិញបាំងនេះអានេះមើលធម្មតាតែប៉ុន្តែយូរសាយុកាទៅដល់អានេះបីពឿសោកាឈប់ខ្មៅហ្នឹងឡូថ្ងៃមកស្អាតជាងគេនេះម៉ែហាចុះគូសណាស់ស្អីទៀតហ៎តើណប់អញ្ញាពួកអញ្ញាអញ្ញាដាប់អញ្ញាយ៉ាងអ
នេះជាត្បូងខ្មែរសុទ្ធសាធហើយឥឡូវខ្ញុំថតម្ដងទៀតក្បត្រឡើយបងនេះល្អណាស់មើលសាច់វាណាកៅអីអាទឹកខ្មុំអីចាចាទឹកបាទឥឡូវស្អាតណាស់ធំប៉ុនក៏ដៃហើយបើចង់ទិញចង់ជាវអីមកទៅអ្នកដងលេខខ្ញុំបាទខ្ញុំនឹងលក់ឲ្យដោយតម្លៃគួសមមកក្របប៉ុណ្ណេះនេះចូលប្រហែល1គីឡូដែរបាទ9ខាំអូន9ខាំដូចតែ1គីឡូដាក់1គីឡូទៅប្រឡប់គេមួយខាំទៅកុំអីបាទអត់ទេគេខ្លាំងគិតប្រកបនិយាយលេងទេ9ខាំទេតែមានតង្កាច់អូយស្អាតណាស់បានចង់យកកម្មក៏បានមកលេងខ្ញុំមកលោកវាលោកចាកងកងតាក៏ជួនតាអូនណាមកមកគាត់ខលមកលេងខ្ញុំមកចាចានោះខ្ញុំក៏ដែរមកឲ្យឡាយមកមកនោះអត់បានមកនោះមើលមើលបើពើឡើងឈប់ខ្ញុំទៅយកមើលអាណាដល់យើងថតឡាក់បាញ់ឡើងផ្លាស់ឡើងឡើងឡើង3លលូចុះណាតបិទចុះណាឡើងឡើងឡើង3ឆ្នាំបាទឃើញអូនឃើញដាក់មួយទៀតណែដាក់មួយទៀតមក